សូមបងប្អូនចូលរួមគោរពក្រុមប្រតិបត្តិអង្គរទាំងអស់គ្នាមិនថាបងប្អូននៅព្រះរាជាណាចក្រកម្ពុជាទេមិនថាបងប្អូនពលរដ្ឋតាំងពីវៀតណាមចាមឈ្វាឥណ្ឌាភូមាកាណាដាប៉ូឡូញអេស្ប៉ាញ៉ុលបារាំងអាមេរិកកាំងអាឡឺម៉ង់អ៊ីរ៉ាក់អ៊ីរ៉ង់បងក្លាដេសហុងការីប៊ុលការីឆេកូស្លូវ៉ាគីស៊ុយអែតថៃឡង់ឡាវអេសេអានីតាំងពីអ៊ូតាំងប្រេស៊ីដូវ៉ៃសឡង់ស៊ូដាំងអាសង់ទីនភីលីពីនប្រ៊ុយណេអ៊ុយក្រែនកេញ៉ាគុយបាក្រិចមិចស៊ីកូអេចូពីប៉ាពូគីណាសេរ៉ាលីអនប៊ីខណាផាសោអារ៉ាបេឌីតយូរ៉ូសេលំលំយេចូលរួមគោរពទាំងអស់គ្នាចឹងបានថាយើងកើតជាកូនខ្មែរមានមោទនភាពបានមានប្រសាទអង្គរណាល្អណាស់ណាភៀវជាតិអន្តរជាតិគេកោតតសើកោតទាំងខ្ញុំទៀតឥឡូវនឹងមានភ័ព្វវាសនាធ្វើជាភ្នាក់ងារទេសចរល្អដែរតាចឹងបានថាជួនកាអ្នកនៅចិត្តចិត្តនឹងអត់ឆ្លៀតឱកាសទៅមើលអង្គរយើងអត់បានដឹងណាដូចខ្មោចតាខ្ញុំហ៎និយាយពីចង់ទៅអង្គរតែអត់មានពេលឆ្ងល់អញ្ចឹងតោះស្លាប់បាត់ស្លាប់បាត់ខ្ញុំដឹកខ្មោចគាត់ទៅមើលអង្គរខ្ញុំប្រាប់ទៅឥឡូវនឹងបាត់មិត្តភ័ក្ដិនឹងទៅណាស្មានេះហើយអឺអាពួកម៉ាក់អាយើមិនហើយណាមិនចង់ផ្លុំកាចែណាគេផ្លុំមុនស្អុយបរិយដាស់វើយអូមែនទេមករសលេងមកមែនទេអតាក់ស៊ីតាក់ស៊ីវាសាអេបើតាក់ស៊ីផ្អែមផ្អែមអើយមែនទេជក់បរិយផ្អែមមែនសម្លៀកបំពាក់សុំណែនាំខ្លួនអាអូយគេក្រៃលោកលើហ្នឹងហើយមុននៅទេសនាមខ្លួនឯងប្រាប់គេថាហ្គាយគេជួលយកទៅកាយដៃគេថាឯងណាអិចគេអត់ដឹងថាហ្គាយនឹងស្អីនឹងហ្គាយនឹងគេមាក់កុទេគេអ្នកណែនាំភ្នៀវគេអ្នករៀបរាប់អំពីអ្វីអ្វីដែលទីសចរចង់ដឹងយល់ទេយល់ទេយល់យល់តាខ្ញុំអត់យល់ផងហ្គាយអីអត់យល់ទេអស់នៅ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 ហើយម្ដងម្ដងអញវាម្ដងគេនិយាយឲ្យអញច្រៀងហ្មងអើអើអងអងអាយទឹងទាំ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 ងដល់ឡើងផងញ៉ាអាអាអាងអាងអាយទាំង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 អាអាអាងអាយទាំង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 អាអាងអាងអាយខ្ញុំបាទគេហៅប្រុសស្អាតពាក់មីអត់ដើមានស្រីញីមានតែប្អូនធัวខ្ញុំបាទគេហៅប្រុសស្អាតវាមីណែមិនដើមានស្រីញីហើយមានតែប្អូនធัวថ្ងៃមុនប្រពន្ធទេភ័យឡើងញ័រកំពុងទៅឲ្យប្អូនធัวនៅក្នុងផ្ទះសំណាក់អូអាងងងងអីមកមកទៀតប៉ុណ្្នឹងហើយមិនស្អីទៀតអីអងងងងអីណែអញអញដល់អញដល់យើងអញដល់អញសោចយើងដូចថាធ្វើការខ្លះយើងសប្បាយខ្លះកុំឲ្យវាហត់នឿយព្រោះយើងរាល់ថ្ងៃនេះពីព្រឹកដល់យប់ព្រឹកដល់យប់បាល់អញលើដូចអន់មិនទេអាក្រអាហើយគាត់ដើរបុកអញ្ចឹងក៏ឈឺដែរឥឡូវអត់ដូចកាលមុនទេណាហ្នឹងវាធំណាស់ដែរដៃដៃក៏ខ្សោយដៃឥឡូវពីមុនដៃគាត់មកឥឡូវដៃមិនទៅឲ្យធ្លុកព្រីភ្លើងឆក់អូអត់យល់ហ្មងឥឡូវនេះអន់ម៉េះអញអញប្រាប់ហែងក្បាលអញអត់អន់អញ្ចឹងទេថ្ងៃមុនណាបើមិនអន់មិនសក់រត់ចោលចុះថ្ងៃមុនអញដើរបុកអាឯងអាដូចក្អមគេបែកអស់មកឡោមានអន់អីគេឲ្យសងណាតែគេដូចក្អមតែគេដូចក្អមដូចក្អមអាតាំងវត្ថុបរាណគេហ្នឹងអាដូចក្អមកប៉ោងកប៉ោងហ្នឹងអាដូចក្អមកប៉ោងកប៉ោងហ្នឹងអូថាហោះម៉ាំងគេឲ្យអញសងណាថាហោះអាហ្នឹង
นี่ยแล้วต่อยังเรียบจอมตามโคดายนี่โคดายไอ้นะต่อจังไอ้ไอ้ตึกอะไรไอ้เนี่ยนะนะนะไอ้ไอ้ตึกอะไรไอ้เนี่ยนะเจ้าเหรอเจ้าเหรออ่าแหวะตึกไว้เหรออันเต่าอ่ะต่องางไงเต้วะงางงางขนองอดีเราโยมจังยายปราบเจตั้งปีក្រុមប្រតិបត្តិអង្គរចាញ់ពីម្សិលមិញហ្នឹងមកណាប្រកាសទូទាំងប្រទេសទៅអូមើលតាមនេះ Facebook ក៏គេប្រកាសហើយតាមមកដេញនៅភាសាព័ត៌មានអន្តរជាតិខ្ញុំឃើញដាក់គ្រប់កន្លែងទាំងអស់ធឹងធំណាដល់ចឹងភ្ញៀវទេសចរមកដូចថាយល់ដឹងច្រើនមកកម្រិតថែមទៀតតិចទៀតខ្ញុំសង្ឃឹមថាយល់ច្រើនណាអេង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 េប្អូនទៅប្អូនធាត់ទេប៉ុន្តែក្មេងវាឆ្លើយវាហៅអារហូតគ្នាដូចថាបែកបែកមិនអូបើដឹងថាអង្គរវត្តចឹងស្អែកនាំម៉ែមកអាចំអប្សរាព្រាតចំលយម៉ាអឺនេះនេះសំទោសនាងអឺអត់ទៅនាងជំរាបសួរបាទខ្ញុំបាទមកនេះមកនេះខ្ញុំបាទភ្នាក់ងារទេសចរចង់ជំរាបថានេះកន្លែងនេះគឺចលែងទីសក្ការៈបាទសូមនាងមេត្តាស្លៀកពាក់ឲ្យមានថាសមរម្យបាទនាងមើលក្រមប្រតិបត្តិអង្គរនាងនោះគេដាក់បិទតាមគ្រប់កន្លែងទាំងអស់បាទនាងសូមមើលផងនោះគេដាក់ថាម៉េចនាងមើលមើលនេះណាគេដាក់ស្លាមហាមស្លៀកពាក់បាទសិចស៊ីហួសហេតុពេកនិយាយហេបាទលោកឯងមានសិទ្ធិស្អីមកបជាខ្ញុំឲ្យស្លៀកចេះស្លៀកចុះហ្នឹងម៉ែខ្ញុំដែរថែខ្ញុំម៉ាត់ផងអេរឿងម៉ែរបស់លោកយកម៉ែខ្ញុំស្លៀកចូលក្លឹបខ្លៃជាងខ្ញុំរំសាហាវជាងនឹងមានណាថាអីម៉ាត់ហ៎បាទកន្លែងនេះកន្លែងរំសិតមុខចេះគេមិនដែរថាអីផងលោកឯងគាត់ឲ្យខ្ញុំថតប៉ុណ្ណឹងថាអីលោកឯងសិតអីបាទកន្លែងនេះគឺកន្លែងទីសក្ការៈបាទគឺការស្លៀកពាក់គឺការខ្ញុំមានតែធ្វើបើរឿងតាក់ទងនឹងក្លឹបឬទាំងនាងនេះនឹងធ្វើម៉េចទៅនាងចង់ដើរស្រាត់ក៏អត់បញ្ហាដែរបាទនេះកន្លែងនេះខ្ញុំការពារខ្ញុំមើលបាទជួនណាបើយើងស្លៀកពាក់អញ្ចឹងណាភ្ញៀវបរទេសគេមើលមកអូយកន្លែងសក្ការៈបូជាដែលគេគោរពណាដួងបលឹងជាតិហើយយើងមកស្លៀកពាក់អេស៊ីស៊ីខ្ញុំអត់ដឹងប៉ិនរងចាក់ដោះគោនេះមកទៅមើលអេស៊ីស៊ីលោកឯងមើលធ្វើអីចុះហេខ្ញុំមើលថាកំភើអញ្ចឹងលោកឯងមើលទៅដូចទីក្រុងឃ្លានអូជួយមិនបានទេតលំដាប់និយាយតយអីនោះបាទបាទសូមស្លៀកពាក់សមរម្យនឹងបាទបាទដឹងហើយបាទបាទសូមថ្ងៃក្រោយបាទជួយជួយប្រាប់បងប្អូនតតគ្នាផងបាទថាមកស្លៀកពាក់ចូលតំបន់បាទមើលគេបិទក្រុមប្របត្តិអង្គរទៅបាទខ្ញុំមើលហើយខ្ញុំឃើញហើយតែខ្ញុំអត់បានអានអើមិនអានមិនដឹងអត្តរីខ្ញុំមិនចេះអសហងអត់សួរបាទសុំសួយមករៀងបាទសុំស្លៀកពាក់សមរម្យមកលើក្រោយបាទសុំអរគុណណាអញ្ចឹងបាទស្លៀកពាក់ស្អាតអូនឲ្យមកចូលឯហ្នឹងបាទស្លៀកពាក់សមរម្យជាស្ត្រីខ្មែរយើងមកក៏ពេលចឹងលឺហើយលឺមើលប្រហោបស្ទឹកប្រហោបលូបាទនោះបាទបាទសុំអរគុណណានាងណាសុំតោះពូបាទវ៉ែនតាបាទដាក់ចឹងបែកញើសវ៉ែនតាងាប់ហើយបាទអរគុណបាទពូថ្ងៃក្រោយខ្ញុំស្លៀកសមរម្យជាងហ្នឹងណាពូណាបាទអរគុណនាងចឹងស្លៀកចឹងចូលបានណាចូលវាពិបាកភ្នែកមើលវាអត់សមរម្យបាទគឺហាមមកកន្លែងសុំតោះពូលាទៅក្លឹបវិញបាទបាទក្លឹបគេតាំងថាហូបាទចឹងមិនថាអត់យល់ស្លៀកពាក់កន្លែងនេះកន្លែងសក្ការៈពុទ្ធោអង្គរវត្តស្អាតស្អាតខ្លាំងណាស់អស្ចារ្យអស្ចារ្យខ្ញុំចង់ឃើញខ្ញុំចង់ឃើញឮគេនិយាយ100ដងមិនបានស្មានគេថាម្ដងទេអានេះនៅស្វាយរៀងនិយាយដូចនៅបរទេសហ៎ស្អីគេរើសបុគ្គលិកទៅចិនណាស្អីអញហើយកក្រមកក្រមកបត្រិបត្រៈអូណាគេសេសោបាក់អានមកវ៉េសេសោត្រង់ជួរគ្រាន់បើគាត់ថាយើងចំណេះដឹងនៅស្ទើស្អីនេះអូលាក់សញ្ញាចរាចរណ៍ហាអ្នកអានទេហត់ណាស់អូយសានកុយលើកុយលើសាត់ឯណាអូស្ចេះមកអង្គុយ
អូនអូនអត់អត់លើកជើងថតអត់កើតអូនបាទអាហ្នឹងក្បាច់ឆ្កែហើយអូនអត់លើកជើងថតកើតទេបាទបាទបាទកន្លែងសការៈបងឯងលើកជើងតែអញញយេសអូននិយាយមិនដាប់សោះអូនបាទបាទកុំលើកជើងញ៉ែបងណាបាទថតយកស្អាតតាមកចុះអូបើបានមកអញ្ចឹងសរសេរឈ្មោះយើងដាក់ឆ្លាក់ជាប់នឹងអង្គរល្អដាក់ថាម៉េចអញហីខ្ញុំគឺជាបុរសទី1ដែលមកដល់ទីនេះមុនគេនៅលើភពលោកអូហេអត់ទេអូនអូនឯងមិនមើលទេអូនឯងមានចូលមកមានមើលក្របបានអង្គរគេថាម៉េចហាមតសេគូសវាសនៅកន្លែងទីសក្ការៈនៅក្នុងប្រាំងអង្គរឯងបងឯងយកស្អីដែករឹងមកឈូសមកវាខូចសោភ័ណភាពគេបងឯងមួយមកឈូសពីរមកឈូសបីមកឈូសມັນខ្ទេចអស់ហើយទេខ្ញុំចង់សេឈ្មោះដាក់ហ្នឹងដល់ពេល1000ឆ្នាំក្រោយខ្ញុំមើលឈ្មោះខ្ញុំនឹងស្ដាប់ហ្មង1000ឆ្នាំក្រោយឯងមកមើលនោះឯងរត់1000ឆ្នាំដែរអាចាហិញសូយអត់ទេអត់បានទេអត់បានទេអត់បានចឹងគេឲ្យសេបងបាទបាទបាទអូបាត់អូនអូនគេហាមប៉ះអូនឯងបាត់អីបាត់អីគេបាត់អីគេបាត់អីគេរូបថតអើម៉ែខ្ញុំអេអើម៉ែហើយបាត់អីងង្គលអើយក្រៃលោកគាត់បានជាប់ស្អីគេបេតិបេតោភពលោកនេះគេបេតិកតោហ្មងជាប់បេតិកតោហ្មងយល់ស្អីគេភពលោកអបិតិកតោបិតិកតោបិតិកភ័ណ្ឌអីអូនឹងបិតិកភ័ណ្ឌហ្នឹងស្អីម៉ៅឯងអីក៏ជាប់បិតិកភ័ណ្ឌណាម៉ៅអញជាប់ផងអីបងឯងយើងកោតដឹងគុណយកគាត់មកដាក់កន្លែងកន្លែងគាត់មានមុខគេលើភពលោកគេណាអើបើដឹងគុណម៉ៅឪមិនបាច់ទៅបបិតយករូម៉ៅបិនកោទេឲ្យលុយម៉ៅឪទៅជួយជួយផ្ទះម៉ៅឪទៅបានហើយអូផ្ទះខ្ញុំមានបងខ្ញុំធ្វើឲ្យហើយណាបងឯងធ្វើជួយចេញលុយខ្លះមកឯងហ្នឹងអូខ្ពើបងរឹកពេកអប់អូនម៉ៅអូនហើយហ៎អមេបបាត់នឹងទេអូនអូនឯងមើលក្រុមបាត់បានកោគេសរសេរច្បាស់ឡោះអូនឯងអត់ចេះមើលអញ្ចឹងថាចឹងបាក់បដៅមែនអូនឯងពូចឹងចង់និយាយថាប្រសាទអង្គរវត្តជារបស់ខ្មែរបាទដូនតាខ្មែរផ្សល់ទុកឲ្យកូនខ្មែរនេះខ្ញុំកូនខ្មែរខ្ញុំមកថត់ឲ្យអត់បានសោះហ្មងបាទយើងគេកន្លែងគេខ្លះគេហាមមិនឲ្យប៉ះបើអូនឯងមកមួយប៉ះមួយឆ្កឹះមួយប៉ះមួយឆ្កឹះបាត់អស់ឲ្យរូបប្រសាទរូបអីហ្នឹងឯងត្មាក់ហ្នឹងបាទសុំសុំអញ្ជើញទៅទៅម្ដងទីកន្លែងទេបាទបងឯងមើលបើមើលមរួចទេហ្នឹងឲ្យមើលមានភាសាខ្មែរអូនមានភាសាខ្មែរមានភាសាចារអូនណាមានភាសាខ្មែរភាសាអង់គ្លេសក្រមប្រតិបត្តិអង្គរណាអើអានរួចតើថៃអើមិនក៏មិនអានអ្ហខ្ញុំមើលមកឃើញបងឯងអានលេងរួចហ្មងអូទៅរកហៅគ្នាសិនបងសោះគ្នាច្រើនណាគាត់ចង់លេងកោដែរអេយ៉ាប់ហ្នឹងស្គាល់ថាអូននឹងតែវានៅស្វាយរៀងសោះបងវាល្អអាមួយហ្នឹងបងវាអូសភាពរៀបសាស្រោតបូតណាអូយស្អាតណាស់នេះនិយាយនេះស្លៀកពាក់ស្អាតបាទអញ្ចឹងបានថាប្រជាពលរដ្ឋខ្មែរម្នាក់ដែររវល់តែច្រូតកាត់ឥឡូវនេះច្រូតកាត់រួចហើយអញ្ចឹងបានថានៅក្បែរអង្គរសោះបើមិនឆ្លៀតមកទេគឺមិនបានមកទេអញ្ចឹងតោះតែឆ្លៀតមកអូយលោកឲ្យលោកបុព្វបុរសខ្មែរអើយបានសាងស្នាដៃដ៏ល្អប្រណិតអូយគួរឲ្យរំភើបហើយព្រឺសបល់ណាស់លោកអើយនិយាយនេះនិយាយត្រូវមែនតាំងស្គាល់4ឆ្នាំទៅនិយាយត្រូវថ្ងៃហ្នឹងទេអូដោះបែរជើងទៀតគុតល្អកន្លែងនេះកន្លែងជាទីសក្ការៈតានឹងណ៎ណ៎អញ្ចឹងមកល្អខ្ញុំម្ចាស់សូមលើកដៃបួងសួងដល់បុព្វបុរសខ្មែរអកាសអកាសអើយអាយមកថតអីនេះតាតាឡើយអើយអូនអើយអូខេអូខេអូយលោកអើយណាណាហើយណាណាអើយអាប់កាច់ហើយណែណែមើលរូបណែអូនប្រាប់ទៅនោះណែដាក់ថតអីនេះផងស្អាតគេអាប់កាច់អត់ទេអត់ទេតែបិះរក់អាប់សាមួយពីរទៅផ្ទះហ៊ីយកតែបិះកាច់អានេះណែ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 ឯងខ្ជិបងាត់ប្រាស់ទៅមកមុខមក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 អ៊ីអាមួយនេះអូថ្មអីថៃបានមកបិទមកគេយាយនេះហាកន្លែងហ្នឹងមិនមែនកន្លែងក្មួយឯងត្រូវលោឡាទេគេម្នាក់ម្នាក់កំពុងតែប្រមូលអារម្មណ៍ណាគេកំពុងតែសមាធិហេតុអីក៏ក្មួយឯងស្រែកលោឡាណាដឹងអូនអីហើយលោឡាបានទឹះមិញឯងអីអេមិនមែនទឹះមិញទេតែក្មួយឯងកុំលោឡាណែមិញមិញកំពុងតែណែរំលឹកដល់ណែនេះកំពុងតែរំលឹកក្មួយឯងមកស្រែកយកលុភ្លេចភ្លាំងអស់លីងហ្មងណាអូអត់ធ្វើអូយកន្លែងនេះបដាជុំឲ្យចូលមើលសេរីណែក្មួយនេះមិនមែនជារបស់មីងទេហើយក៏មិនជារបស់នេះជារបស់កូនខ្មែរទាំងអស់គ្នាណែស្ដាប់ណា
មិញក៏ប្រជាពលរដ្ឋតែក៏យល់ដឹងអានេះគេថាអបប្រជាពលរដ្ឋអបរំប្រជាពលរដ្ឋចង់តែកន្លែងនេះគឺកន្លែងទីសក្ការៈអញ្ចឹងភ្ញៀវគឺភ្ញៀវទេសចរមិនថាបរទេសមិនថាខ្មែរគាត់មើលគាត់ចង់អារម្មណ៍ណាគាត់គិតពីតាអូអស្ចារ្យណាស់នេះគេធ្វើមិនអីនេះអ្នកខ្លះគេមកបន់គេបួងសួងអូនឯងវាយសមីក្រូអញ្ចឹងវាឃើញអារម្មណ៍មានអត្តីសុំចូលបងបាទមកសុំណោះណាបាទបាទអាការកាន់មកធួកអូបន់សន់ហើយអើអញ្ចឹងទៅមើលគំរូបងអូនឯងខ្លះថាអូនណាដោះស្បែកជើងអូនឯងហ្នឹងល្អសុំអរគុណណាបងអរគុណណាអ៊ំខ្ញុំភ្លេចស្មានតែឲ្យឆ្លៃទីសការៈអូនក៏មកលោឡាអើចឹងអត់ឲ្យបែបជើងអញ្ចឹងបាទជើងទៅបងអូយអរគុណឲ្យក្មួយបាទមិនអីទេចាមិញអរគុណក្មួយដែលក្មួយមានទឹកចិត្តឲ្យមានគ្រួសារឲ្យមានគ្រួសារនៅចានៅតាបាទអរគុណណាមិញយល់ដឹងច្រើនមិញណាបាទបាទបាទឲ្យសួរសួរមិនហ្នឹងងើសួរក៏លក្ខណៈមីងក្មួយតើអូអូបាទឯងថាមកចង់ញ៉ែឯងបាទអរគុណណាមីងហើយតរនោមួយសិនអូយទេសភាពស្អាតម៉េចស្អាតស្អាតណាស់ចង់សួរអីសួរទៅនឹងប្លែកខុសពីស្រុកខ្ញុំហ៎បាទខ្ញុំកម្របានមកលេងអូយនិយាយនៅអង្គរក្តៅខ្លាំងហ៎ក្តៅដែរនោះថ្ងៃបាត់ដល់ក្នុងអង្គរនៅក្តៅទៀតឯសត្វថ្មត្រជាក់លឹបខ្ញុំជ្រកអីសិនមកលុបបាទពូហ៎អានេះស្អីគេនឹងពូហ៎នោះស្អីនេះនឹងប្រាប់គេជន់កេះសូឡូអូអានឹងប្រាប់គេជន់កេះសូឡូអានឹងគេហៅហ្វាច់ហ៎អានឹងអីហ្វាច់អីគេខ្វាច់អីគេអីហ្វាច់អេខ្វាច់ខ្ញុំល្មមបានគេអេមែនណូបានអ្នកអេនេះខ្វាច់ទេអឺហើយជួយខ្វាច់នេះអានេះខ្សែច្រើនមែនស្រុកខ្ញុំមាន2តាអានេះខ្សែច្រើនមែនខ្សែនោះមកកណោជាងនឹងនោះមិនស្រួលខ្សែມັນតិចអូយស្រុកខ្ញុំមាន2ឯងហីមានច្រើនទៀតនោះអូខ្សែចាស់វាច្រើនណាស់ហើយពូហ៎ប្របាក់ដើមមើលមកដុំថ្មដេបដប់ច្រើនព្រមចាក់សាបចាក់បេតុងអីទៅចាក់សាបចាក់បេតុងលេងហៅអង្គរបាត់ហើយហៅផ្ទះបាត់ហើយយើងចាក់អាកន្លែងដើរនឹងឲ្យស្រួលដែរខ្ញុំចុកជើងចូលឯងមកមិនពាក់បើជើងរៀបទៅពាក់បើជើងកែងអញ្ចឹងវាអាចដើរទៅសឹករិចរិលថ្មអង្គរណាអូនសឹកស្អីគេពូធ្វើប្រាប់គេដើរសោះធ្វើប្រាប់គេដើរមិនខ្មួយគេដើរបើមិនពាក់បើជើងមិនស្អាតអូទេសភាពស្អាតណាពូណាភ្លេចមើលក្រោមសឹកខ្ញុំលយតាពូអត់តែមកសោះពូអើយលយមែនអូនទី1ណាពូទេសភាពស្អាតមែនតើហ្មងងាប់តកៅខ្ញុំអត់សូវចឹងទេតកៅខ្ញុំឲ្យទៅមេងងឹតដល់ភ្លៀងហ្មងនឹកផ្ទះហើយខ្ញុំទៅមកមួយថ្ងៃនឹកផ្ទះគេពូខ្ញុំណេះពួកឯងមកយូរហ៎ខ្ញុំមកដឹងចឹងខ្ញុំហៅបងប្អូនខ្ញុំមកឲ្យច្រើនហ្មងអើមេងតិចចឹងអត់ភ្លៀងណេះមកតែម្នាក់ឯងខ្ញុំមកចង់វិលមុខឲ្យនាំច្រើនទៀតនោះអូយមាត់ភ័ក្រខ្ញុំមកស្អាតស្អាតដូចខ្ញុំចឹងអូនអញនេះចាអាសាឃើញនៃមនុស្សចូលពេតអីញឹកញាប់មានដឹងម៉េចទេថៃគ្នាដើរបុកអញ្ចាំងមិនដើរបុកអញ្ចាំងអត់បើកភ្នែកទេរឿងនេះចាគ្នាមកម្នាក់អារម្មណ៍មកមើលអង្គរណ៎ហើយមកមើលក្បោក្បាច់រចនាអង្គរចាហើយដល់នៅក្បែរអង្គរថែមផ្សិតទៀតអីមិននឹងលែងមើលណោះឲ្យមកមើលណែម្ដងហើយពួកឯងមកមើលផ្សិតខ្ញុំអញ្ចឹងខ្ញុំឲ្យពួកឯងនាំដើរមើលទេសភាពហ្នឹងអូនឯងកន្លែងគ្រប់សការៈបូជាដល់ពេលលើកដៃផ្លោយទៅឃើញផ្សិតលើកដៃផ្លោយទៅឃើញក្ផ្លោយហើយដល់អញ្ចឹងអារម្មណ៍វាមិនមូលមិនងាកមកណេះវិញយើងក៏មើលក៏មើលណាមើលនាងឯងដាក់មកកន្ទែងទេចាណាមើលឥឡូវខ្ញុំបាយវាក្រោយពួកឯងក៏មើលខ្ញុំពេកអូអាបាយវាក្រោយម្នងយ៉ាពីមុខទៀតអើយទេសភាពស្អាតណាពូបាទស្អាតអូនអូពូបាទពូជន់គេឆោអីល្អមើលមែននេះបាទអេអូលោកហើយលោកទៅរុកម្លាំងម្លាំងងាប់ហើយហីរុកតិចតើមិនកន្លែងរុកឈៀលទេណាខ្ញុំចង់ដឹងពីមួមអត់ហីទៅចង់ដឹងមួមបើម្នាងឯងគិតទៅរុកខ្ញុំម្នាក់រុកពីរអ្នករុកមិនធ្លាក់ក្បោក្បាច់អាចារ្យអស់ហើយជាងគេឲ្យរុកជាងគេឲ្យប៉ះឲ្យប៉ះទីលោកហើយលោកឲ្យប៉ះទីពូនាងឯងមួយប៉ះពីរប៉ះចឹងដឹងមិនខ្ចេះដៃយើងវាមានញើសវាមានជាតិអំបិលជាតិប្រៃកាលណាយើងប៉ះម្នាក់ប៉ះពីរអ្នកប៉ះវាសឹករិចរិលក្បាច់អង្គរអស់ណាអូនអូចឹងប៉ះអត់បានទេបាទចឹងប៉ះនេះវិញចឹងប៉ះនេះមានអារម្មណ៍ដែរអរអីពូមានអីនេះតននេះកាន់
ចំអូយស្អាតណាពូអើយពូជន់ជាតិស្អីចេះហេអានេះពូយើងអេអេលោកកាយលោកអូទំលឹងអូរុះទេអត់មានឃើញថ្មកំពុងតែសឹករិចរិលហើយឡើងទៅជន់ដល់ម្លឹងអាហ្វ្រិក14ហាជន់ជាតិជន់ជាតិចង់ថតរុកលើប្រសិនអង្គោវ៉ាវគូគូ No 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 please no no អើយលោកអើយលោកលោកឯងឃើញទេកន្លែងដែលមានសភាពទ្រុឌទ្រោមហើយយើងឡើងទៅជន់អញ្ចឹងហើយយូរហើយមិនបងឯងមិនប្រាប់ថានឹងបាក់ឃើញទេវាគ្រោះថ្នាក់ដល់ខ្លួនឯងទៀតអូអញ្ចឹងកន្លែងដែលគេហាមអញ្ចឹងយើងមិនត្រូវចូលទេអីបាទយើងមិននិយាយទៅមិនបាច់ចាំទៅឡើងជន់ញ៉ាំយើងថតតែគៀនគៀននឹងយកមកអស់អូអញ្ចឹងអញ្ចឹងអត់អីទេខ្ញុំសុំទោសខ្ញុំសុំលើកថ្មដាក់ក្បាលតោម្ដងសិនអត់លើកទេអត់លើកអត់ផ្លាស់ទីដុំថ្មនៅតាណាគឺនៅតាណឹងកំដៅតែលើកដាក់តែពួលអូជិះខ្ញុំសុំទោសបាយបាយខ្ញុំឈប់ធ្វើអញ្ចឹងហើយបាទចូលមកក្រោយមើលក្រោមពូខ្ញុំសុំទៅមើលគេលុយបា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 ទទៅមើលប៉ណ្ណអូនឯងដូរក៏អោចេញទេណាអូនណាអត់ឲ្យស្លៀកអញ្ចឹងហ្នឹងខ្លាចតែភ្ញៀវទីចោលផ្សេងផ្សេងខូចភ្នែកចាសុំទោសពូឥឡូវខ្ញុំសុំមើលណោះខ្ញុំអត់ប៉ះទេបាទខ្ញុំចាំតាមទៅមើលដែរអឺទៅមកពីបន្ទប់ទឹកមិនហ្នឹងហើយរឿងបន្ទប់ទឹកនេះចង់មួយទៀតបងប្អូនខ្លះគាត់ថាគាត់និយាយបាទទ្រឹស្ដីទ្រឹស្ដីមិនគេថាអូខ្ញុំសប្បាយចិត្តណាស់មានមោទនភាពណាស់ដែលកើតមកជាកូនខ្មែរមានប្រសាទអង្គរនិយាយចឹងឡើយដល់ពេលមកអង្គរនោមដាក់អង្គរបាទនោមកែងកែងកន្លែងគ្រាគ្រានឹងនោមហើយនិយាយទៅមកអូសប្បាយចិត្តណាស់រំភើបណាស់ជាកូនខ្មែរមានអង្គរទៅនោមដាក់អង្គរហើយស្មោះទោសអ្នកខ្លះហ៊ានដល់អាចទៀតនិយាយមកអស់ហ្មងបាទហើយចឹងបានតែមាត់ដល់ពេលមកផ្ទាល់យើងខ្លួនឯងអត់គោរពនោមចោលសំរាមអីអីពេញនឹងពីពីពេលកាលបន្ទប់ទឹកគេមានបន្ទប់ទឹកគេមានណាដល់ម៉ោមអូនឯងបោះដាក់ក្បាលបងមកណោណាអូនអឺសុំទោសបងសុំទោសបងបងមានមើលក្រមប្រតិបត្តិអង្គបងគេហាមចោលសំរាមនៅកន្លែងឧសៀនអង្គណាបងណាកន្លែងនេះបើបងឯងមួយចោលពីរចោលសួរថាសុភ័ណ្ឌភាពវានៅណាអូនឯងខាងសិនត្រីមែនទេបងខ្ញុំហ៎ហេតើហូបអស់ហ៎អូសបាសម្រាមបាទបងសុំសុំបងជួយជំរាបដល់បងណាបាទកន្លែងក្នុងអាសៀនអង្គរគឺយើងមិនឲ្យចោលសម្រាមបាទទេបងវាវាខូចបរិស្ថានណាបងណាសុំសុំសុំទោសណាបងអូគេឲ្យចោលសម្រាមបាទធុងសម្រាមគេមានបងចោលក្នុងធុងសម្រាមណាបងណាបាទបាទអរគុណបងចឹងមកថាយើងចោលមួយចោលពីរចោលបាទអញ្ចឹងវាទៅជាកន្លែងចោលសម្រាមបាទទៅហើយបាទចឹងបានប្របាកណាបងប្អូនខ្លះគាត់អត់យល់បាទអើបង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 មានមើលក្រុមបាត់បានអង្គបងបាទក្នុងអូសៀនអង្គគឺជាកន្លែងដែលគ្មានផ្សែងបារីណាបងណាមិនបងហូបអត់ទេបងបងឯងទៅគិតថាពេលផ្សែងរបស់ឯងផ្លុំមកប៉ះពាល់ដល់ភ្ញៀវកិត្តិយសដែលគេមកទស្សនាដែរប៉ះពាល់សុខភាពគេបងហេមិនបានអត់ឲ្យជក់បារីទេខ្ញុំមិនជក់បានហេតែបងឯងបើចង់ជក់ចង់ស៊ីបារីទៅស៊ីទៅព្រោះកន្លែងនេះកន្លែងតំបន់ហាមឃាត់បងសុំទោសណាបងណាតើបងមកជួយចុះបងមកបាទអីជក់បារីអត់កើតបាទបាទបងយកចោលធុងប្រាណណាបងអឺបាទៗសុំទោសណាបងណាបាទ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 សុំទោសបងមកអឺក៏កាត់នឹងស្អុយដៃបាទណែអើយអប់សុកហ្មងខឹងសងសាសាំតប៉ែមកស្រឡាញ់យូរហើយអត់បានប្រយោជន៍អូយចឹងមិនថាលបែងឆ្ងាញ់អត់ល្មុតឆ្ងាញ់សាច់បានសម្រេចមកពីតស៊ូពូជីតេញនំខ្ញុំមួយពូហ៎ជីតេញនំខ្ញុំពីរកញ្ចប់ពូមកខ្ចប់បានមួយមកខ្ចប់2000ទេពូអូ2000អីចា2000ប្រាប់ពូមកពូទិញលុយកាត់ប៉ណេះប៉ណេះអីពូនេះអកូនពូទៀនពូហ៎ទៀនពូអូសុំទៀនប្រាប់ពូមកនេះពូឲ្យទៀនមែនក្រទេណាពូសុំអីគេឥឡូវនេះសុំអីគេសុំពូនេះសុំលុយពូអូសុំលុយប្រាប់លុយមកសុំលុយសុំទៀនអឺបងបងបងសុំជម្រាបបងចេះបងអរគុណបងឃើញបងថាឲ្យលុយមកក្មេងអញ្ចឹងល្អបើឯងអណិតក្មេងមានចិត្តបែរតែលើក្មេងប៉ុន្តែបើឯងទៅគិតវែងឆ្ងាយថាចេះក្មេងតែកណាបងអាសាឲ្យវានៅកន្លែងកូនហ្នឹងក្មេងខ្លះគិតអត់ទៅរៀនទេបងបាទវាធ្លាប់មកកន្លែងហ្នឹងបានលុយចឹងអត់ទៅរៀននៅគិតសាលា
បងឥឡូវបងឲ្យវាបានលុយមែនអញ្ចឹងបងឥឡូវវាសុំទានអញ្ចឹងបងអត់ឲ្យវាទៅរៀនអញ្ចឹងឲ្យអនាគតទៅចាស់ទៅសុំទានដដែលឬយ៉ាងម៉េចតែបងទៅគិតស៊ីជំរឿនបងណាបងឲ្យល្អណាបងរសខ្ញុំរសចិត្តបងដែលល្អប៉ុន្តែបងទៅគិតអនាគតក្មេងអត់ទៅរៀនទេកន្លែងនឹងបានលុយអត់ទៅរៀនមកគិតសាលាណាមកណាតើអូនអូនទៅខំប្រឹងរៀនណាអូនណាតោះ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 អរគុណបងប្រុសបាទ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 ហ្នឹងហើយអរគុណជុំអើយរងអូណាថ្លែងគុំនេះគុនសុកចម្រើនណាហើយមករយៈហ្នឹងមិនដែរអង្គយើងមានភ្ញៀវទេសចរគេមកទស្សនាច្រើនណាស់អូច្រើនទេគុនច្រើនណាស់វិសាយោយោអឺ sorry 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 no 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 sorry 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 no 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 អូកណាស់ស្មាតទៅគុនជួនជិតបរទេសនេះអត់ដឹង no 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 អូជួយណែនាំបានទេនេះអឺអូអត់អត់ទៅស៊ីបស៊ីបស៊ីបស៊ីលោកអាស៊ីបលីណូបិសិលបិសិលមិនដឹងរក់ប្រាក់ឲ្យបច្ច័យឡើយអូខ្ញុំអត់ចេះអង់គ្លេសចេះចេះស្ដាប់ខ្មែរហ៎ចេះតិចអឺនិយាយតិចស្ដាប់បាននេះអឺព្រះសង្ឃព្រះសង្ឃនឹងគឺជាបុគ្គលសក្ការៈបូជារបស់អ្នកកាន់ពុទ្ធសាសនាបានតែប្រជាពលរដ្ឋខ្មែរអញ្ចឹងអត់អាចប៉ះស្ត្រីបានទេណាមកឲ្យទទួលលេងពុទ្ធពុទ្ធពុទ្ធទេអត់អត់តំណងទេណាអូនណាបាទអត់បានទេបើបើបងអោបចេះបានណាបើគាត់អត់បានទេបាបណោះណាព្រះបើមិននឹងចង់ថតអាចសុំដឹកគុណអីពីចងាយខ្ញុំឲ្យប៉ះនឹងបានណាគុណច្រើនណាក្រាមកបាញ់គុំអូអត់បានចាប់បានមិនភ័យណាមិញហ្នឹងក៏បានយូយូយូពីស៊ីចង់ថតជាមួយអាត្មាបានប៉ុន្តែញោមឈោឃ្លាតពីពីអាត្មាទីទៅក៏អាចមកគៀកមកកើចឹងអាត្មាណាណាណាអូបើមកជុំគ្នាល្អណាបាទណែអូសុំជុំប្រើសុំដាចាចាមកជុំគ្នាខ្ញុំចង់សួរបងប្អូនទាំងអស់បងប្អូនយល់ដឹងអស់ហើយណាអំពីក្រមបរិបត្តិអង្គរណាបាទនាងយល់ហើយបងអរគុណបងដែលបានណែនាំខ្ញុំខំប្រែប្រែអញ្ចឹងយើងអរគុណរួមគ្នាគោរពក្រមបរិបត្តិអង្គរទាំងអស់គ្នាណាបាទអរគុណបាទបាទអរគុណសម្រាប់មកឡាយអរគុណអរគុណណាស់បានសម្ដែងលើសាច់រឿងនេះត្រៀមត្រៀមត្រៀមភ្នាក់ងារទេសចរសូមបងប្អូនចូលរួមគោរពក្រមប្រតិបត្តិអង្គរទាំងអស់គ្នាមិនថាបងប្អូននៅព្រះរាជាណាចក្រកម្ពុជាទេមិនថាបងប្អូនពលរដ្ឋតាំងពីវៀតណាមចាមឈ្វេឥណ្ឌាភូមាកាណាដាប៉ូឡូញអេស្ប៉ាញ៉ុលបារាំងអាមេរិកកាំងអាល្លឺម៉ង់អេរ៉ាអេឡង់បងក្លាដេសហុងការីប៊ុលការីឆេកូស្លូវ៉ាគីស៊ុយអែតថៃឡង់ឡាវអេសេអានីតាំងពីអ៊ូតាំងប្រេស៊ីដូវ៉ៃសឡង់ស៊ូដាំងអាសង់ទីនហ្វីលីពីនប្រ៊ុយណេអ៊ុយក្រែនកេញ៉ាគុយបាក្រិចមិចស៊ីកូអេចូពីប៉ាពូគីណាសេរ៉ាលីអនប៊ីខេណាផាសូអារ៉ាបេឌីតយូរ៉ូសេឡំឡំយេចូលរួមគោរពទាំងអស់គ្នាចឹងបានថាយើងកើតជាកូនខ្មែរមានមោទនភាពបានមានប្រាសាទអង្គរណែល្អណាស់ណាស់ភៀវជាតិអន្តរជាតិគេកោតសើកោតទាំងខ្ញុំទៀតឥឡូវនឹងមានភ័ព្វវាសនាធ្វើជាភ្នាក់ងារទេសចរល្អដែរ
សូមបងប្អូនចូលរួមគោរពក្រុមប្រតិបត្តិអង្គរទាំងអស់គ្នាមិនថាបងប្អូននៅព្រះរាជាណាចក្រកម្ពុជាទេមិនថាបងប្អូនពលរដ្ឋតាំងពីវៀតណាមចាមឈ្វេឥណ្ឌាភូមាកាណាដាប៉ូឡូញអេស្ប៉ាញ៉ុលបារាំងអាមេរិកកាំងអាល្លឺម៉ង់អ៊ីរ៉ាក់អ៊ីរ៉ង់បងក្លាដេសហុងការីប៊ុលហ្គារីឆេកូស្លូវ៉ាគីស៊ុយអែតថៃឡង់ឡាវអេសេអានីតាំងពីអ៊ូតាំងប្រេស៊ីដូវ៉ៃសឡង់ស៊ូដាំងអាសង់ទីនហ្វីលីពីនប្រ៊ុយណេអ៊ុយក្រែនកេញ៉ាគុយបាក្រិចមិចស៊ីកូអេចូពីប៉ាពូគីណាសេរ៉ាលីអុនប៊ីខណាផាសោអារ៉ាបេឌីតយូរ៉ូសេឡំឡំយេចូលរួមគោរពទាំងអស់គ្នាចឹងបានថាយើងកើតជាកូនខ្មែរមានមោទនភាពបានមានប្រាសាទអង្គរណាល្អណាស់ណាស់ភ្ញៀវជាតិអន្តរជាតិគេកោតតសើកោតទាំងខ្ញុំទៀតឥឡូវនឹងមានភ័ព្វវាសនាធ្វើជាភ្នាក់ងារទេសចរល្អដែរតាចឹងបានថាជួនកាអ្នកនៅចិត្តចិត្តនឹងអត់ឆ្លៀតឱកាសទៅមើលអង្គរយើងអត់បានដឹងណាដូចខ្មោចតាខ្ញុំហ៎និយាយពីចង់ទៅអង្គរតែអត់មានពេលឆ្ងល់អញ្ចឹងតោះតែស្លាប់បាត់ស្លាប់បាត់ខ្ញុំដឹកខ្មោចគាត់ទៅមើលអង្គរខ្ញុំប្រាប់ទៅឥឡូវនឹងបាត់មិត្តភ័ក្ដិដឹងទៅណាស្មានេះហើយអឺអាពុកម៉ាក់អាយើមកហើយណាមកចង់ផ្លុំកញ្ចែណាគេផ្លុំមុនស្អុយបរិយដាស់វើយអូមែនទេបរិសលេងមកមែនទេអតាក់ស៊ីតាក់ស៊ីវាសាហេបើអតាក់ស៊ីផ្អែមផ្អែមហ៎អូយមែនទេជក់បរិយផ្អែមហ៎មែនទេសំពីបពាក់សុំណែនាំខ្លួនអាអូយគេក្រៃលោកលុយណាយថ្ងៃមុននៅទេសនាមខ្លួនឯងប្រាប់គេថាថ្ងៃគេជួលយកទៅកាយដៃគេថាឯងអិចគេអត់ដឹងថាកាយនឹងស្អីនឹងកាយនឹងជាមគ្គុទេជាអ្នកណែនាំភ្ញៀវជាអ្នករៀបរាប់អំពីអ្វីអ្វីដែលទីសចរចង់ដឹងយល់ទេយល់ទេយល់យល់តាខ្ញុំអត់យល់ផងកាយអីអត់យល់ទេអស់នៅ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 ហើយដងអញវាម្ដងតែគេនិយាយឲ្យអញច្រៀងហ្មងអើអើអងអងអាយទឹងតាំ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 ងអត់ឡើងផងញ៉ាអាអាងាងាយតាំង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 អើអាអាងាយតាំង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 អាអាងាងាយខ្ញុំបាទគេហៅប្រុសស្អាតពាក់មីអត់ដាស់មានស្រីញីមានតែប្អូនធัวខ្ញុំបាទគេហៅប្រុសស្អាតពាក់មីណែមិនដែលមានស្រីញីហើយមានតែប្អូនធัวថ្ងៃមុនប្រពន្ធទេភ័យឡើងញ័រកំពុងទៅឲ្យប្អូនធัวនៅក្នុងផ្ទះសំណាក់អូអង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 អីមកមកទៀតប៉ុណ្្នឹងហើយមិនសើចទៀតអីអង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 អីណែអញដល់អញដល់យើងអញដល់អញសើចយើងដូចថាធ្វើការខ្លះយើងសប្បាយខ្លះក៏មកវាហត់